ដើម្បីសម្រេចបាននូវចក្ខុវិស័យកម្ពុជាឆ្នាំ2030ខ្លះទៅជាប្រទេសដែលមានចំណ odox ប្រជុំកម្រិតខ្ពស់បើទៅលើការបង្កើតទូនីតិនិយត្តកោនិងគណនីយកោជំនាញកម្ពុជារៀបចំវេទិកាកណៈនីឆ្នាំ2029ដើម្បីផ្តល់ព័ត៌មានអំពីវប្បធម៌ថ្មីៗបន្ថែមទៀតនៃវិស័យគណនីនិងសវនកម្មដើម្បីប្រមូលជាអធិទិធជូលសម្រាប់ជាមូលដ្ឋានគ្រឹះបន្ថែមទៀត ក្នុងការរៀបចំទៅលើការកែលម្អក្របខ័ណ្ឌគោលយុទ្ធសាស្ត្រអាយរ៉មងីតាយីរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាអាជ្ញាធរសេវាហរាវត្ថុមនវេតេដេគាលើកឡើងក្នុងពិធីបើកវេតេកាជីវិតកណៈនៃក្រុមប្រធានបតទូរទិដ្ឋីនៃកណៈនៃបច្ច័យវិជាហរាវត្ថុកម្ពុជាសម្រាប់ចាក់ខោវិស័យឆ្នាំ2030នៅថ្ងៃ17តុលា2024ថៃ ការ ريب ចំឧបេតកាជាតិកណៈនៃនេះមានបំណងសំខាន់ដើម្បីផ្តល់នៅព័ត៌មានដល់សិក្ខាកម្មអំពីវឌ្ឍនភាពថ្មីថ្មីនៃវិស័យកណៈនៃនិងសពនកម្មនៅកម្ពុជាដើម្បីប្រមូលនិតចូលពីអ្នកចូលរួមទាំងអស់សម្រាប់ជាមរតកបន្ថែមនិងដើម្បីប្រមូលនិតចូលពីអ្នកចូលរួមទាំងអស់សម្រាប់ជាមរតកបន្ថែមទៀតក្នុងការ ريب ចំនិងការលម្អក្របខ័ណ្ឌគោលយុទ្ធសាស្ត្រនិងក្របខ័ណ្ឌបទបញ្ញត្តិបែបប៉ុនក្នុងវិស័យកណៈនៃនិងបច្ចេកវិទ្យា វត្ថុជាពិសេសក្នុងការពង្រឹងទូននីតិនិយត្តកោនិងកណៈនិយត្តកោជំនាញក្នុងការសម្អាតបានដោយចាក់ខោវិស័យឆ្នាំ2030របស់ប្រទេសកម្ពុជាឲ្យទៅជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់ ដតុងបច្ចវិជីវអាចរំបានបន្តថាដើម្បីទាញយកប្រយោជន៍អតិបរមាពីបច្ចវិជាតិ Digital រាជរដ្ឋាភិបាលនីតិកាលទី6ដរសភាបានប្រកាសដាក់ឲ្យអនុវត្តនៅក្របខ័ណ្ឌគរិយបាយសេដ្ឋកិច្ចក្នុងសង្គម Digital កម្ពុជា2021-2035កាលពីឆ្នាំ2021 លើមូលដ្ឋាននេះរាជរដ្ឋាភិបាលនីតិកាលទី7ក៏បានប្រកាសដាក់ឲ្យអនុវត្តនៅយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដោយក្នុងនោះបច្ចេកវិទ្យាពិសេសបច្ចេកវិទ្យាឌីជីថលត្រូវបានកំណត់ជាអត្តវិភាកន្តឹលថ្មីមួយទៀតបន្ថែមពីលើអត្តវិភាកន្តឹលទាំង4នៃយុទ្ធសាស្ត្រចតកោណពូលគឺមនុស្សផ្លូវទឹកនិងភ្លើង អន្តរជាតិគឺថ្មីនេះត្រូវបានយកមករៀបចំជាវិធានការយុទ្ធសាស្ត្រសម្រាប់ការអភិវឌ្ឍចក្រសដែងនៅក្នុងបញ្ចកោនទី5នៃយុទ្ធសាស្ត្រដំណាក់កាលទី1គឺបញ្ចកោនសក្តិអម្ពីការកសាងសេដ្ឋកិច្ចនិងសង្គមឌីជីថលអាយរ៉មងីតាយីបានបំផាមទៀតថា ស្របគ្នានេះយន្តការស្ថាបិវត្តវិស័យគណនេយននិងសវនកម្មដកកម្ពុជា2025-2035នឹងដាក់ឲ្យអនុវត្តខ្នងពីរដល់ខ្លីកម្មនេះសម្រាប់ជាមគ្គុទ្ទេសនិងជាផ្នែកទីបញ្ជាំងផ្លូវក្នុងការអនុវត្តបេសកកម្មរបស់នាយកតកគណនេយននិងសវនកម្មក្នុងបបផហេតធនីឲ្យប្រព័ន្ធគណនេយននិងសវនកម្មជាតិមួយដ៏រឹងមាំមានដំណាលភាពនិងអាចជាតុកត់ចាត់បាន អាចារម្ប៊ូថារិនអគ្គនាយកឌីយ៉ាតកោកំណេញនឹងសកម្មកម្មបានលើកឡើងថាដើម្បីសម្រេចបាននៅគូបំណងនិងគោដៅដូចបានកំណត់នៅក្នុងគោលនយោបាយរដ្ឋាភិបាល Digital Cambodia យុទ្ធសាខាផែនការយុទ្ធសាខានិងផែនការសកម្មភាពមួយចំនួនទៀតត្រូវបានរៀបចំនិងកំពុងរៀបចំដាក់ឲ្យអនុវត្តគោលនយោបាយអភិវឌ្ឍបច្ចេកវិទ្យាសម្រាប់កម្ពុជាគឺឆ្នាំ2023-2028 ដើម្បីសម្ racht បានលើគូដៅខាងលើនេះតួអង្គពាក់ព័ន្ធទាំងក្នុងវិស័យសាធារណៈក៏ដូចជាវិស័យឯកជនត្រូវពង្រឹងសមត្ថភាពស្ថាប័នរបស់ខ្លួនពិសេសការធ្វើបដិវត្តកម្មឌីជីថលសេវាសាធារណៈក្រោមសមត្ថកិច្ចរបស់ខ្លួនឲ្យបានជាអតិបរមាតាមដែលអាចធ្វើទៅបាន